weed. Smoke weed every day. สุดท้ายเป็นแบบนี้ថ្ងៃនេះមានថ្មីមួយទៀតហើយប៉ុន្តែជាទូទៅប្រហែលជាបងប្អូនខ្លះក៏ធ្លាប់ដឹងក៏ធ្លាប់ដឹងហើយអាអ្វីដែលខ្ញុំចង់បង្ហាញបន្តិចទៀតហ្នឹងណាប៉ុន្តែខ្ញុំចង់ធ្វើជាវីដេអូមួយឲ្យវាជាក់លាក់ហើយឲ្យវាច្បាស់ដើម្បីបងប្អូនកាលណាទិញរបស់នឹងយកទៅប្រើប្រាស់ទៅអត់ស្ូវមានបញ្ហាសួរច្រើនឬមួយក៏អត់ចេះប្រើអីអញ្ចឹងណាហើយអ្នកដែលអត់ធ្លាប់ដឹងអ្នកខ្លាចអ្នកដែលធ្លាប់ដឹងហើយតែអត់ដែលប្រើក៏អាចមើលវីដេអូហ្នឹងទៅយល់ហើយអាចទុកចិត្តថានឹងយករបស់ហ្នឹងទៅប្រើប្រាស់បានហើយបន្តទៀតខ្ញុំនឹងយករបស់ហ្នឹងមកថតមកប្រាប់បងប្អូនឲ្យពយល់ថាតើទៅធ្វើម៉េចដើម្បីឲ្យប្រើប្រាស់របស់ហ្នឹងទៅវាងាយស្រួលអត់ទៅមានបញ្ហាអញ្ចឹង Really nigga ទី1ខ្ញុំមាន speaker នេះអានេះ JBL Hall 3ហើយខ្ញុំនឹងប្រើជាមួយវានេះខ្សែខ្សែ Audio AUX តែនេះអ្វីដែលខ្ញុំចង់បង្ហាញគឺតាកតងជាមួយមៃក្រូហ្វូនហ្នឹងហើយនេះជាកូនមៃក្រូហ្វូនរបស់ Remax ឈ្មោះវាគឺ KO2 ហ្នឹងហើយហើយមៃក្រូហ្វូននេះយើងប្រើជាងជាមួយ speaker របស់ JBL ក៏បាន speaker អីក៏បានដែរសំខាន់ឲ្យតែ speaker ហ្នឹងវាមានរុនរុនតូចនេះរុននេះរុន Audio In ហើយរុន Audio In ហើយចង់ដឹងថារបៀបប្រើប្រាស់ហើយនឹងសម្លេងរបស់វាយ៉ាងម៉េចហ្នឹងខ្ញុំនឹងប្រាប់អ្នកអស់នេះអូខេឥឡូវមកដល់ហើយទីខ្ញុំនឹងធ្វើការ unbox microphone ហ្នឹង KO2 ហ្នឹងដំបូងយើងមើលទៅលើប្រអប់របស់វាសិនវាដាក់ថា available color ចង់និយាយថាពណ៌វាមាន3ពណ៌ហើយ support ជាមួយ iOS Android ហើយនិង computer នៅក្នុងនេះវាមានដាក់audio cable ខ្សែ audio ហើយនិងខ្សែ USB បញ្ចូលថ្មបាទ brand នេះគឺ microphone brand Remax Remax brand ចិននេះប៉ុន្តែOriginal អញ្ចឹងចិនមែនប៉ុន្តែ Original ប្រែមកចិនចំហ្មងអាហ្នឹងមិនចិន copy ទេចិន copy ចិន Original ឥឡូវមានច្រើនបាក់បែងចែកដល់អានេះខ្សែ audio របស់វាខ្សែ 3.5 AUX audio cable ខ្សែហ្នឹងប្រវែង 2000 mm តាឥឡូវអានបងអស់គ្នាYes. បាទនេះមៃក្រូហ្វូនមីដើមនៅក្នុងនេះមានអីទៀតមានអីហើយបើកមកបោះហើយនេះគឺជាខ្សែរបស់វាដែលវាដាក់មកជាមួយបាទនៅក្នុងនេះវាមានខ្សែមួយខ្សែ Audio ហើយមួយទៀតនេះអានេះខ្សែបញ្ចូលភ្លើងខ្សែបញ្ចូលភ្លើងបាទឥឡូវបើកមួយទៀតបើកមួយទៀតអានេះខ្សែខ្សែ Audio បាទនេះខ្សែរបស់វាមានប្រវែងរហូតដល់2ម៉ែត្របាទវែងខ្សែវាវែងនេះខ្សែវាវែងឥឡូវនឹងថាចង់នឹងថារបៀបប្រើប្រាស់របស់វាយ៉ាងម៉េចអូមើលលក្ខណៈមើលលក្ខណៈរបស់វាបន្តិចនៅលើនេះវាមានបាទ treble volume ហើយនឹង echo របៀបប្រើប្រាស់របស់វានឹងស្រួលទេបងប្អូនអ្នកដែលនៅតាមខេតអីគាត់ទិញផ្ញើអីចឹងវ
mơ tại video nên tới còn ai thôi ba này rồi tầm 4 dừng vô xe đây mấy không bỏ vào viên xe ô dụ mũi nó rồi dừng đọc cho dừng đọc cho rôn nè rôn USB nó hơi của tôi mọi tiết dừng vô ạc xe nè xe ô dụ để bên những kia nó và anh pin mệt đó dùng máu dừng đọc cho rôn bỏ lọt nè rôn khẳng cụt khẳng cao nữa rôn cụt khẳng cao nữa đọt mũi na của má này đọt mũi na của má nữa đây ở bánh hà bạch chế hề hay có tu này à có cái đà lưu bà ní mở đoàn tiết bà hai cái tọa máu dùng tọa microphone mà đông tới hai dùng vô speaker bao giờ nè đọt cho lại nhà run ô dỗ ní run ô dỗ dù xa đó speaker nó xa này lưng lần cọp wow đấy đọt cho lắm lấy những bờ nè power bờ biển chạy bờ này ní máu chạy bờ máu hay lử chồng ắt lử đôi tai giặt ban rồi mình lim nè những bờ của lim lim này áo máu nè rồi từ lử áo tới rồi lử từ áo kia mong ấy ok lâu wow lấy cái xe lưới dùng bác của Linh này lơ bác của Linh này lơ speaker mới tiệt nhẹ bác của Linh lơ speaker mới tiệt chọc bao nhiêu lớn thì lô tàm lô lưu bản nà hay là lấy nè những đoạn hai nữa mời toán á dạ toán rồi những đoạn hai nè đoạn hai nhưng cho ạ đôi khay nè đôi khay nè nãy nhưng sau đôi người tiết nhưng đoạn châu tù sạp anh ấy đoạn châu tù sạp như tù sạp giờ và iPhone 5 bây giờ còn điện đọt trôi máu ôn chấm chiêng cái bong ao mà chiêng chấm đi nó ăn mồi thì khai ăn mồi nè cho này rồi rồi nhịn chiêng mà chiêng đây là bấy chiêng cái nào ok bán trên cho YouTube máy tiệt tha playing sọt máu trên chấm riêng chỉ cho ra để miền tập play hay dừng ai chiêng nhiều mũi speaker đang ba này speaker ấy các bạn nè JBL Go Clip 2 Extreme Chai 3 Pa 3 cái mùi của Harman A-C-C nên cứ ai chiếm cho mùi microphone nên bạn được không hay đầm lấy bóng microphone nên cứ trăm tay $30 tại bọn nó thầm nia dễ bây khai mình bánh hát đồ thầm này ham khlệ ham cho tức mùi tiết chiếm tới tức mọt cho bênh nên khôi gõ thầm nia đây công chiếm sao chiếm bọt ấy chiếm bọt dễ phun dễ chọn thằng máy mà lia lia hơi Paris men thế sọc thôi nè ta lấy trang sắp sầm lên óc hết trong đường ra sầm lên mà vía vía pro chẳng này đại thì mùi extreme đó là không ai còn ba dạ nữa ok à chọn đó còn lại đó là
សំឡេងមកវាល្អយីទៅដូចដូចកราวខេអញ្ចឹងមីក្រូហ្វូនហ្នឹងវាប្រើប្រាស់បានច្រើនទីមួយយើងចង់បិទអេកូក៏បានចង់កន្លែងអេកូក៏បានពេលយើងច្រៀងយើងបើកអេកូទៅហើយពេលយើងឈប់ច្រៀងយើងបិទអេកូទៅអាឡូអាឡូបាទអានេះអត់ប្រើអេកូឯងហ្នឹងពេលយើងទេសនាអញ្ចឹងណាពេលលោកទេសនាពេលពុកម៉ែបងអូនឯងទិញយកទៅជេរកូនជេរចៅបាទអត់បាក់ប្រៃកូនអានេះជេរលន់ពេកភូនិយាយទៅអានេះដោយគ្រូបរៀនអីគាត់ធ្វើការបរៀនសាចង់ដាក់ speaker ជំនួយអញ្ចឹងណាហើយគាត់ធ្វើការទិញអាមីក្រូហ្វូនប្រើ bluetooth ចង់បានអាមីក្រូហ្វូនស្រីប៉ុណ្ណឹងវាធូរថ្លៃយកក៏ប្រើបានដូចគ្នាដែរមួយទៀតចង់ប្រាប់បងប្អូនថាបើមិនសិនទេបងប្អូនត្រូវការទិញមីក្រូហ្វូនមកមីក្រូហ្វូននេះនៅហាងខ្ញុំមានលក់នៅផ្សារទំនើបស៊ីតម៉ូជាន់តដីជា showroom របស់ JBL ចំតែម្ដងនៅទីនេះមាន speaker ច្រើនគ្រប់ range និយាយទៅមានកាសមាន speaker មានបាសធំមានឈុត karaoke មាន drone មាន GoPro មានសម្ភារៈតាក់តងជាមួយនឹងឧបករណ៍បំពងសម្លេងគឺមានច្រើននិយាយទៅ DJ BL គឺមានទាំងអស់អរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូមួយនេះសង្ឃឹមថាបន្ទាប់ពីមើលវីដេអូមួយនេះហើយនឹងអាចយកទៅមើលហើយចេះប្រើប្រាស់នៅមីក្រូហ្វូនមួយនេះជាមួយនឹង speaker ដតីហើយមួយទៀតសិនជាបងប្អូនត្រូវការតម្លៃរបស់វាតែ30ដុល្លារទេអាចទាក់ទងមកលេខទូរស័ព្ទcomplex subscribe និងចុច like វីដេអូ YouTube ខ្ញុំផងអរគុណ bye bye we